មួយមុខនេះចង់ញ៉ាំលេងក៏ឆ្ងាញ់ចង់ញ៉ាំជាមួយនឹងបាយកកក៏ត្រូវដែរខាងជើងមាន់នេះរៀងស្មុកស្មាញបន្តិចឯងបងប្អូនតែបើនិយាយពីរសជាតិវិញញ៉ាំហើយដឹងតែលិតគ្រប់ម្រាមដៃហ្មងរសជាតិដុតខ្លាំងមែនតើបើអ្នកណាដែលចូលចិត្តញ៉ាំហឹរទៀតគឺដាក់ម្ទេសកាន់តែច្រើននោះគឺរត់តែឆ្ងាញ់ហើយជើងមាន់វិញឡងផុយស្រួយមានទឹកកាពិនេះមួយនៅក្នុងទេហាដូចមានអ្នកជួយជំនួសដែរជំនួសជើងចង់ចង់បុកល្ហុងក៏បានចង់ភ្លាឬមួយក៏សាច់អាំងទៀតគឺកាន់តែធ្វើជាមួយនឹងមាន់ឆាំងទាំងអស់គ្នាណាមានជាមួយនឹងខ្ទឹមក្រហមហើយនិងខ្ទឹមសសម្រាប់ម្ទេសបងប្អូនអត់ចូលចិត្តហឹរអត់ដាក់ក៏បានដែរណាជើងមាន់មួយកញ្ឆែងហ្នឹងខ្ញុំទិញអត់តម្លៃ10000រៀលខ្ញុំពុះជើងមាន់ណាជាពីរបែបនេះហើយជាមួយនឹងវះនៅតំងកដាបែបហ្នឹងដែរងាយស្រួលនៅពេលដែលយើងដាក់គ្រឿងក្រៅទៅគឺវាចូលជាតិដល់ទៅក្នុងជើងមាន់ហ្នឹងគឺរសជាតិឆ្ងាញ់ណាស់គ្រឿងដែលខ្ញុំត្រូវយកទៅដាក់ស្ងោរមុនគេមានល្មៀតហើយជាមួយនឹងគល់ក្រៃដើម្បីកាត់ជាតិឆ្អាបហើយល្មៀតនេះគឺខ្ញុំយកដាក់ពណ៌ដើម្បីឃើញជើងមាន់របស់យើងគឺពណ៌លឿងល្អស្អាតមុននឹងយកទៅឆឹងខ្ញុំស្រោះជើងមាន់ណាជាមុនសិនងាយស្រួលក្នុងការឆាទៅឆាប់ឆ្អិនបានល្អខ្ទឹមក្រហមគឺខ្ញុំប្រើរៀងច្រើនតិចហើយជាមួយនឹងខ្ទឹមសដូចគ្នាដែរព្រោះឆឹងជើងមាន់នេះមួយអត់ដូចឆាប្រើខ្ទឹមកាន់តែច្រើនពេលណាធ្វើឲ្យជើងមាន់យើងយកទៅរំលីងឆឹងទៅគឺកាន់តែឈ្ងុយហើយឆ្ងាញ់ទៀតបុកវាឲ្យឡើងតប៉ែតប៉ែរៀងដុំដុំបែបនេះមកហើយជាមួយនឹងម្ទេសដូចគ្នាដែរកុំសូវយកម៉ត់ពេកអីយកម៉ត់អត់ឆ្ងាញ់ទេវាទៅជាល្វីងវិញជើងមាន់ឆ្អឹងខ្ញុំស្រង់ចេញព្រោះកុំឲ្យវានៅអ៊ីកទឹកអញ្ចឹងនៅពេលដែលយើងយកទៅរំលីងឆឹងទៅគឺរសជាតិអត់សូវឆ្ងាញ់ទេវាអ៊ីអ៊ីឆាខ្ទឹមឡើងឈ្ងុយដាក់ប្រេងខ្យងស្ករពីងកូរទៅកូរមករហូតដល់តែវាឡើងចេញមកលក្ខណៈដូចពងខ្វងគ្រឿងទេសដែលត្រូវប្រើមានដូចជាអំបិលហើយជាមួយនឹងប៊ីចេងតែប៉ុណ្្នឹងឯងទឹកត្រីអីយើងអត់ត្រូវដាក់ឯណាបងប្អូនតិចច្រឡំដាក់បន្ទាប់ពីគ្រឿងទាំងអស់ហ្នឹងបានឆាឲ្យឡើងឈ្ងុយដាក់ជាមួយនឹងជើងមាន់ដើម្បីចូលទៅឆឹងលីងទៅលីងមករហូតដល់តែជើងមាន់របស់យើងឡើងទៅជាស្ងួតបែបនេះបន្ថែមជាមួយនឹងស្លឹកខ្ទឹមហើយរសជាតិជើងមាន់ណាបងប្អូនណាខ្លះដែលគាត់ធានានៅផ្ទះឬមួយក៏មានកម្មវិធីជួបជុំមិត្តភ័ក្តិអីអាចធ្វើមួយមុខនេះបានខ្ញុំធានាមកគឺរសជាតិដុតឆ្ងាញ់ណាស់ហើយញ៉ាំទៅគឺជក់មាត់មែនតែន។